ពី
ក៏រីកចម្រើនធូរធារសុទ្ធផលមានលេខឃើញផ្ទាល់មេត្រាសំដាញ់ដែលចូលខ្មែរគាំទ្រក្រុមទឹងសាបីដែលសន្តិភាពយល់ជ្រួតជ្រាបពីងពេញលោកកាប្រមុខដឹកនាំរដ្ឋថាគ្មានខ្មៃខំអភិវឌ្ឍស្ដារក្រុមហេដ្ឋារចនាសម្ព័ន្ធអន្តរជាតិបានរង